ទាំងមើលកីឡាខេត្តពោធិ៍សាត់បាទបង្វែរអារម្មណ៍តាមការប្រកួតគូអន្តរជាតិទី1ទឹកទី1បង្គោលក្រហមរបស់កម្ពុជាម៉ាឆៃម៉ៅបង្គោលខៀវភីដាំសូដានថៃឆក់ឆ្វេងទាត់ឆ្វេងសងមកវិញរបស់ឆៃម៉ៅឆក់ស្ដាំចេះជើងក្រោយរបស់ឆៃម៉ៅឆៃម៉ៅមានងន់ងន់ជើងទាត់ជើងកាត់ជើងជាប់ប្រងធ្វើអីកើតមិនធ្វើអ្វីទេរំកិលចូលរបស់ឆៃម៉ៅរំកិលចូលឆក់ឆ្វេងឆក់ឆ្វេងតែជើងក្រោយរបស់ឆៃម៉ៅទាត់មួយជើងស្ដាំហើយញាក់ញាក់ញាក់របស់ឆៃម៉ៅទាត់ឆ្វេងចាប់ជើងជាប់ញាក់មកវិញរបស់ឆៃម៉ៅបាទលោះខបន្តិចឆក់ឆ្វេងបដូរជាមួយនឹងឆក់ស្ដាំរបស់ភីដាំចេះជើងក្រោយរបស់ភីដាំសម្លឹងឆក់ស្ដាំរបស់ភីដាំតែមើលកំពុងតែលោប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 រកចន្លោះទៅជើងឆ្វេងចាប់ជាប់ធ្វើឲ្យកើតអោបរឹបជាប់រឹបជាប់ឆៃមើលដោះក្លេរួចមិនរួចមិនរួចលោកអញ្ញាកដាញែកបាទអោបពេលធ្វើអីមិនកើតចាប់ពី3វិនាទីឡើងទៅគឺញែកបើធ្វើឲ្យកើតទុកឲ្យធ្វើសិនញាក់របស់ភីដាំឆក់ស្ដាំរបស់ភីដាំសម្លឹងសម្លឹងផ្ទៃមុខរបស់ភីដាំសម្លឹងបណ្ដាញញឹមបណ្ដាលាយឡំជាមួយនឹងបច្ចេកទេសគឺជើងឆ្វេងចាប់ជើងជាប់ធ្វើឲ្យមិនកើតបាទតែមើលកំពុងតែលោបលោបចូលចាប់ជើងរបស់ឆៃមកចោឲ្យភីដាំមួយបាទភីដាំលើកឡើងលើកដៃបង្ហាញទស្សនិកជនថាគ្មានបញ្ហាឆក់ចង្គង់របស់ឆៃមកចង្គង់ភីដាំចាប់គ្រីបចង្គង់ភីដាំរុញចេញរបស់ភីដាំទាត់របស់ភីដាំចាប់ជើងរបស់ឆៃមកធ្វើកើតប្រងទៅមិនទៅបាទដកចិត្តមកវិញបាទតាមបាទលោកបានលឿនបាទភីដាំហ្នឹងបងគាត់ម៉ាឆៃមើលបំណងរបស់គាត់គឺចង់វាយមួយសេនបន្ថេវ៉ាវបាទគាត់ជាពីមុនគាត់វាយមួយសេនបន្ថេតែដោយសារតែគីឡូគាត់ធ្វើបានអញ្ចឹងក៏លោគូទៅបាទនេះគាត់ថាបើគាត់ឈ្នះម៉ាឆៃមើលគឺគាត់សុំដាក់មួយសេនបន្ថេហើយបាទអញ្ចឹងផ្ដាំទៅសេនបន្ថេផងបាទឲ្យត្រៀមខ្លួនរួចជាស្រេចព្រោះបើសិនជាភីដាំអាចឈ្នះម៉ាឆៃមើលគូពងអាចជួបជាមួយនឹងសេនបន្ថេនចាំមើលតើសេនបន្ថេនត្រៀមខ្លួនយ៉ាងណាឬមួយក៏ម៉ាឆៃមើលមិនឲ្យភីដាំឆ្លងទៅផុតគាត់នោះទេទាត់ជួយមាត់ជួយរត់ចេញរបស់ភីដាំឥឡូវរត់តាមបាទរត់ប្រយ័ត្នមែនទែនទាត់ស្ដាំរបស់ឆៃមើលទាត់ជួយសងវិញរបស់ភីដាំទាត់ស្ដាំសងទាត់ស្ដាំកបិតទៅមុខទាត់បាត់ទឹកទី2រវាងកីឡាករបង្គោលក្រហមកម្ពុជាបើយើងម៉ាឆៃមើលបង្គោលខៀវភីដាំសដានឆៃទៅដល់ទីតើភីដាំអាចធ្វើឲ្យម៉ាឆៃមើលចាញ់ឬមកម៉ាឆៃមើលអាចផ្ដួលភីដាំបានទៅដល់ទី2នេះលេខ10ទងហើយឆក់ឆ្វេងរបស់ភីដាំឆៃមើលនៅទៅដៅចូលទាត់ស្ដាំរបស់ភីដាំចាប់ជើងផ្ដួលរបស់ឆៃមើលកិច្ចផ្ដួលតែម្ដងភីដាំបង្វែរខ្លួនមិនទាន់ផ្ដួលខ្លួនតាមដំណើរសិនឆៃមើលរំកិលចូលទាត់ឆ្វេងឆក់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 បោះជើងថែមស្ដាំទាត់ឆ្វេងទៅមួយទៀតចាប់ជើងរបស់ឆៃមើលធ្វើឲ្យកើតទាត់ជើងក្រោមឆក់សងវិញចាប់អោបកងប្រកងនេះជង្គង់របស់ឆៃមើលលោកយ៉ាងកដាលអិនខេមរិនញែកមកកដាលសង្វៀនមួយតែជុងទឹករបស់ឆៃមើលស្មើពីឆ្វេងស្ដាំរបស់ភីដាំឆ្វេងថែមស្ដាំឆ្វេងរបស់ភីដាំពោះទឹកលើក្រោមរបស់ភីដាំយ៉ាងម៉េចទៅហើយឆៃមើលទាត់ឆ្វេងថែមស្ដាំទាត់ឆ្វេងថែមស្ដាំស្ដាំមួយទៀតឆ្វេងស្ដាំរបស់ភីដាំបោះសង្គមរបស់ភីដាំចាប់ជើងផ្ដួលបណ្ដួលទៅណាទេលោកកញ្ញាកដាលអិនខេមរិនញែកមកកដាលសង្វៀនមានសម្លេងគ្រប់ត្រូលធ្វើឲ្យមកទីមកវិញឡើងចិត្តជង្គង់បោះរបស់ភីដាំឆក់ឆ្វេងទាត់ជើងស្ដាំសវិញឲ្យប្រសិទ្ធភាពចាក់ជាប់ជង្គង់ខេមៅបង្វិលឲ្យដួលតែភីដាំមិនព្រមដួលតែឯងសុកចិត្តដួលទាំងពីរទាត់ជើងក្រោយរបស់ភីដាំឆក់ទៅរបស់ជង្គង់របស់ភីដាំជង្គង់ភីដាំបាទជាស្រ័យជង្គង់ឆៃមើលបំបីមិញនេះជង្គង់ឆៃមើលជាបន្តទៀតកៃរបស់ឆៃមើលសងយ៉ាយ៉ាងម៉េចថយភីដាំថយជើងក្រោយរបស់ឆៃមើលឆ្វេងទាត់ឆ្វេងទាត់សងវិញរបស់ឆៃមើលបោះជង្គង់របស់ភីដាំជង្គង់របស់ភីដាំស្ទាស់មុខរបស់ឆៃមើល បាទឆៃមើមិនឲ្យឆ្លងគាត់រួចទេបើឆ្លងគាត់រួចអាចជួបសេនបន្ថេនណាបាទប៉ុន្តែឆៃមើមិនឲ្យមិនផ្ដល់ឱកាសឲ្យភីដាំស្រួលស្រួលនោះទេទាត់ជើងក្រោមចាប់ជាប់ចង្កេះលើបោកបោករុញផ្ដួលបាទម៉ាច់ឆៃមើលោកអ្នកកដាប្រាប់ឆៃមើថាហាមបោកផ្ដួលឲ្យខ្ទាស់ជើងទៅអស្ដាំបោះជង្គង់ឆ្វេងជង្គង់សងអ្វីរបស់ឆៃមើបាទមួយជង្គង់ល្អមែនទែនបាទលើករាប់ពីហើយភីដាំចង់ជួបជាមួយសេនបន្ថេនឆ្លងមកឆៃមើរួចមិនរួចមិនអីបាទតាមតាមគត់ជាបន្តបុស្ករបស់ឆៃមើឆ្ងាញ់លើកពីស្រាប់វាធម្មតាបងបារម្ភពីជនតាមការប្រកួតជាអន្តរជាតិទី1ទឹកទី3រវាងកីឡាករបង្គោលក្រហមម៉ាឆៃមើបង្គោលខៀវភីដាំសដានឆៃជង្គង់របស់ឆៃមើជង្គង់សងទៅមកជង្គង់ទៅមកជង្គង់ចាក់របស់ឆៃមើលោកអ្នកកដាញ៉ៃឲ្យឲ្យស្ដាប់ផងបាទជង្គង់បោះរបស់ភីដាំម៉ាត់ឆ្វេងរបស់ភីដាំឆ្វេងស្ដាំស្ដាំរបស់ភីដាំស្ដាំក្នុងទឹករបស់ភីដាំលើក្រោមរបស់ភីដាំមួយពីរឆ្វេងស្ដាំទាត់ស្ដាំចាប់ជើងជាប់ថែមមួយក្រោយមួយជើងមកវិញរបស់ឆៃមើយ៉ាងម៉េចហើយភីដាំជង្គង់ទៅមកចាប់ឲ្យជាប់ជង្គង់ឆៃមើព្រោះឲ្យវាកើតរលាក់រលាក់ញាត់ជង្គង់របស់ឆៃមើលោកអ្នកកដាញែកបាទក៏សូមអធិស្ឋានផងដែរព្រោះបាយមិញថាអ្នកបាទភីដាំចង់ប្រកួតជាមួយនឹងសេបន្ថេនដែរសេបន្ថេនក៏មិនទាន់ដឹងខ្លួននៅឡើយទេបុកដៃបាទការប្រកួតមិត្តភាពតែម្ដងមួយពីរជួយតាមសងវិញរបស់ភីដាំជង្គង់របស់ឆៃមើជង្គង់ឆៃមើពីរជង្គង់រុញចេញរបស់ភីដាំបដូរក្តាប់ដៃទៅវិញទៅមកក្តាប់ដៃជួយស្ដាំជង្គង់របស់ឆៃមើជង្គង់របស់ភីដាំសងទាស់មុខជង្គង់របស់ឆៃមើទាស់ទៅទាស់មកជង្គង់ឆៃមើជង្គង់ភីដាំរុញរបស់ឆៃមើលោកអ្នកកដាអិនខេមរិនញែកមកកដាលហក់ថែមជើងជង្គង់របស់ឆៃមើជង្គង់ចាប់ផ្ទះជាប់របស់ឆៃមើជង្គង់ជង្គង់របស់ឆៃមើបានពីជង្គង់មុនលោកកដាលញែកហើយយ៉ាងម៉េចទៅឲ្យភីដាំទៅជួយថប់ដល់កម្លាំងឆៃមើក៏មិនបាទឃើញធាត់ទេប៉ុន្តែមិនធាត់បាទថត់ខ្លាំងទេ បាំងបើឈ្នះអីគាត់ចង់ដាក់មួយបន្ថេនតាមការបន្ថេនគាត់ព្រមឬក៏យ៉ាងណាទេតែប្រហែលជាមិនអាចជុំនេះច្រើនដោយសារតែគីឡូនៅទីខុសនេះឆ្ងាយឥឡូវជាបន្តទៅទស្សនាការប្រកួតហើយក្នុងទឹកទី1ហើយបាទ ចូលដល់ទឹកទី4នេះតើភីដាំអាចសងសឹកជាមួយឆៃមើបានទេព្រោះថាទឹកទី2រាប់ទឹកទី3សងទៅសងមកទឹកទី4នេះកំពុងតែបដូរគ្នាទៅវិញទៅមកហើយបដូរកាត់បោះសង្គមរបស់ឆៃមើមួយពីក្តាប់ដៃជួយស្ដាំលើក្រោមរបស់ភីដាំឆៃមើមិនអីនៅសងមួយមួយមួយលើក្រោមសងមកវិញស្ដាំរបស់ឆៃមើថែមជួយជង្គង់ជួយថែមទៀតរុញទល់ជង្គង់ជួយជង្គង់ជួយរបស់ភីដាំកណ្ដាប់ដៃស្ដាំរបស់ភីដាំមួយពីរទៅមកលើក្រោមថែមជួយស្ដាំរបស់ភីដាំតោះមកតោះមកធ្វើការរុញចេញរុញចេញស្ដាំស្ដាំទៅមកកណ្ដាប់ដៃទៅវិញទៅមកពេញពេញទៅមុខជួយស្ដាំលើក្រោមទៅវិញទៅមកអ្នកណាទៅអ្នកណានៅក្នុងទឹកទី4នេះឆៃមើឆក់ជួយថែមជួយដាំធ្វើក្រោមរបស់ឆៃមើយ៉ាងម៉េចភីដាំថយកណ្ដាប់ដៃទៅមកមួយដៃពេញទៅមកគ្នាបិទគុំបិទគុំសម្លឹងរកគោលដៅគាត់ជើងក្រោមរបស់ភីដាំមួយពីរប្រោកដាប់ដៃទៅវិញមកពេញពេញទៅយ៉ាងម៉េចហើយឆៃមើទៅចង់ឲ្យយ៉ាក្រោយប្រោកដាប់ដៃប្រោកដៃចុះសេពី3 4 ដៃពួនបដូរទៅវិញទៅមកគ្រូប៉ះគ្រូបច្ចេកទេសដូចគ្រូដូចគ្នាដាប់ដៃជួយស្ដាំរបស់ឆៃមើស្ដាំសងមកភីដាំមកវិញស្ដាំជួយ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 ស្ដាំរបស់ភីដាំយ៉ាងម៉េចហើយលោកកញ្ញាកដាលបាទសូមរាប់ជាលើកទី1ទៅលើមកឆៃមើម្ដងបាទ5 6 7 8មិនអីទេបាទតែហ្មងឆ្ងាញ់លើពីស្រាប់វាធម្មតាបាទចូលមកបារម្ភថាប្រគល់ទឹកទី5នេះទឹកចុងក្រោយរាប់ម្ដងមែនទេទឹកទី2រាប់ពីដាំទឹកទី4រាប់ញ៉ាំមកទឹកទី5នេះតើណាទៅណានៅបដូរតទៅទៀតហើយជួយទាត់ស្ដាំរបស់ពីដាំអូទាត់ឆ្វេងអធិស្ឋាន កឆ្វេងថែមស្ដាំរបស់ភីដាំ ថយទាត់ទុកស្មងជើងថែមឆ្វេងស្ដាំ ដូរចំហទៅវិញទៅមក ឆក់ស្ដាំស្ដាំទៅមក ដូរថយថយថយរបស់ភីដាំ ទាត់ឆ្វេងទាត់ជើងក្រោយរបស់ឆៃមើយ៉ាងម៉េច ថយឆក់ឆ្វេងស្ដាំរបស់ភីដាំ តាមរបស់ឆៃមើ តាមឆក់ឆ្វេងរបស់ភីដាំ ឆៃមើអោបជាប់លើកបោកមិនបាន លើកញញាក់ញាក់ប្រងចាក់ជង្គង់ តែលោកញ៉ាកដាលអិនខាំលិនអន្តរគប់ជាប់ អតាមលោកចូលបោះជង្គង់ឆ្វេងរបស់ឆៃមើ លោកជង្គង់ស្ដាំរបស់ឆៃមើ លោកប្រងចាក់ទៀត លោកអញ្ញាកដាលអន្តរគប់ជាបន្តទៀត សម្លឹងលោកគោដៅដើម្បីបង្ហើយនៅទឹកទី5នេះ។ ស្វាគមន៍មួយសិន អូយបាទ សូមស្វាគមន៍មួយសិន សំបុកក្លៀប5ទៅហើយ សូមពាក់កណ្ដាលទឹកនេះ សូមសម្រាកបន្តិចដើម្បីយកកម្លាំងដើម្បីសម្រុកមកចុងទឹក។ ថយថយទាត់ជើងក្រោមបណ្ដោយរបស់ភីដាំ ទាត់មកជើងកញ្ចឹងករបស់បាទឆៃមក បាទល្អមែនទែន មួយជើងឆ្វេងអំបីមួយនេះ ដល់រកលឆក់ឆ្វេងស្ដាំប្រុសគាត់ដៃទៅវិញទៅមក ទាត់ជើងក្រោមរបស់ទាត់កមួយទៀត។ លំដាប់គ្រូដល់ពេលឡើងគីឡូទៅរៀងយឺតជាងកូនសិស្សទៅហើយ បាទ តែទោះបីជាយ៉ាងណាក៏សូមគាំទ្រដល់គ្រូទាំងពីរមួយមក បាទ ដោយយោងតាមការប្រកួតពេញ5ទឹក ម្នាក់ម្នាក់សុទ្ធតែរំដូចគ្នា ដូច្នេះលទ្ធផលគឺស្មើគ្នា។